បាទសួស្តីថ្ងៃនេះគឺខ្ញុំបាទចាញ់វ៉ាន់ទៀតហើយបងប្អូនថ្ងៃនេះគឺខ្ញុំវ៉ាន់ដែលខ្ញុំថតបង្ហាញបងប្អូនពីមិនទាន់រួចនេះនេះគឺខ្ញុំធ្វើរួចហើយបងប្អូនគឺយើងធ្វើរួចគឺយើងវាមានសភាពស្អាតបែបនេះឯងបងប្អូនគឺយើងតានីឲ្យមកអៀមឲ្យតែម្ដងនេះខាងនេះគឺយើងផ្សារបែបនេះឯងហើយថ្ងៃនេះគឺខ្ញុំមានវ៉ាន់ចាញ់ផ្សេងគ្នាហើយវ៉ាន់មួយនេះគឺចាញ់ទៅខាងក្រុងវិស័យអនុបងប្អូនគឺក្រុងវិស័យអនុតែម្ដងហើយខ្វែងរ៉ូទៀលនេះណាបងប្អូនគឺចាញ់ទៅខាងស្វាយរៀងមួយគ្រឿងមកខ្សែហើយនេះក៏មកខ្សែដែរនេះទៅខាងខេត្តព្រៃវែងបងប្អូនខេត្តព្រៃវែងតែម្ដងហើយសោនេះក៏ទៅខាងសៀមរាបហើយអង្គម3ខ្វើនេះក៏ទៅខាងនិយាយទៅតាមខេត្តបងប្អូនផ្ញើតាមខេត្តតែម្ដងថ្ងៃនេះគឺមានអីវ៉ាន់ផ្ញើតាមខេត្តច្រើនដែរហើយនឹងអានេះគឺទៅខាងខេត្តកំពង់ចាមបងប្អូនខេត្តកំពង់ចាមហ្នឹងហើយខេត្តកំពង់ចាមនេះក៏បានមួយឈុតដែរអានេះអីវ៉ាន់នេះត្រូវផ្ញើពេលល្ងាចបងប្អូនប៉ុន្តែពេលល្ងាចផ្ញើអត់ទាន់ដល់ពេលផ្ញើអត់ទាន់ក៏ខ្ញុំចាំផ្ញើព្រឹកហើយបងប្អូនមានចំណាប់អារម្មណ៍ចង់បានរនឹកហើយខ្ញុំមានរនឹកបងប្អូននៅនេះគឺខ្ញុំផ្ញើទៅខាងខេត្តពងស្ពឺបងប្អូននៅនេះក៏វែងមែនតើតែម្ដងភាសាខ្ញុំមិនទៅបានថតបង្ហាញបងប្អូនភាសានេះគឺប្រវែងវា5ម៉ែត្រហ្នឹងហើយបងប្អូនមានចំណាប់អារម្មណ៍អីអាចតាក់ទងមកបានអាចកំងបានហ្នឹងហើយប្រវែង5ម៉ែត្រគឺវែងមែនតើតែម្ដងចាំមើលជាក់ស្ដែងបងប្អូនគឺវែងខ្លាំងគឺយើងគិតធ្វើទៅ4ម៉ែត្រ3ម៉ែត្រកន្លះ2ម៉ែត្រកន្លះអីអានេះ5ម៉ែត្រតែម្ដងនេះគាត់យកទៅដាក់អត្រាគិត85និយាយរួមមកពុកម៉ែបងប្អូនចង់បានប្រវែងខ្នាតណាគឺខ្ញុំអាចធ្វើបានដែរឲ្យតែពុកម៉ែបងប្អូនចង់បានអីតាក់ទងមកអាចឆាតចូលពេកបាននឹងចង់ដឹងពីតម្លៃពីព័ត៌មានតម្លៃអីអាចបងប្អូនអាចឆាតចូលពេកហ្នឹងហើយខ្ញុំអធិស្ឋានបងប្អូនដែលបានខមមិនសួរពីតម្លៃពីអីបងប្អូនអធិស្ឋានផងខ្ញុំបានប្រាប់ក្នុងខមមិនបងប្អូនទេតើបងប្អូនឆាតចូលពេកឬក៏ចុចតាមលេខទូរស័ព្ទខ្ញុំដែលខ្ញុំតម្លាក់ក្នុងក្រុមเพจបងប្អូនហើយនឹង Telegram ក៏បានដែរនឹងបងប្អូនចង់ដឹងតម្លៃអីអាចឆាតសួរបាននឹងវីដេអូមានតែប៉ុណ្ណេះអរគុណច្រើនចាំជួបខ្ញុំបាទនៅវីដេអូក្រោយទៀតអរគុណ